ថ្ងៃមិញ chat ទៅ page មួយទិញលេលាបមកសួរគេថាមួយឈុតប៉ុន្មានគេថាមួយឈុត25រៀលបងខ្ញុំសុំលេខជាមួយនឹងទីតាំងបងមួយខ្ញុំនេះរៀងភ្ញាក់អញខ្ញុំតបានទិញមកគេសុំលេខនឹងទីតាំងហ៎ហើយបើចង់ឲ្យអញទិញទិញរបៀបម៉េចបើមិនទាន់ដឹងថាលេនឹងបាត់មុនបាត់ជាំឬក៏បាត់អីគេប៉ុណ្ណឹងឲ្យឲ្យទិញបាត់ហើយអញ្ចឹងកន្លែងហ្នឹងធ្វើអត់ត្រូវទេមុននឹងយើងសុំអ្នកណាម្នាក់យើងត្រូវនិយាយពីផលិតផលរបស់យើងសិនថាឥឡូវអាហ្នឹងជួយអីគេខ្លះបាត់មុនបាត់ជាំអត្ថប្រយោជន៍ការនាំចូលមកពីប្រទេសនេះប្រទេសនេះបើភ្ញៀវគាត់ពេញចិត្តគាត់ OK គាត់ចង់ទិញគាត់តម្លាក់លេខខ្លួនឯងហើយមិនបាច់ចាំទៅសុំគេទេគេចេះហើយហើយនៅពេលដែលយើងធ្វើបែបហ្នឹងណាភ្ញៀវភាគតិចណាស់ដែលគេទិញភាគច្រើនគឺគេអត់ចង់ទិញហ្មងព្រោះដោយសារអីគេអត់ទុកចិត្តព្រោះយើងប្រញាប់លក់ពេកអារឿងលក់ហ្នឹងយើងគង់តែលក់ឲ្យប៉ុន្តែលក់ឲ្យភ្ញៀវទុកចិត្តនៅពេលដែលគេទុកចិត្តគេមកហៅយើងដោយឯងហើយហើយដល់ពេលអញ្ចឹងខ្ញុំអត់ទិញឡើយព្រោះខ្ញុំមិនដឹងថាទៅទិញរបៀបម៉េចបើមិនទាន់ដឹងផលិតផលគុណភាពបែបម៉េចប៉ុណ្ណាខ្ញុំសួរគេថែមមួយសារទៀតមួយម៉ាត់ពីរម៉ាត់ទៀតគេនៅសុំលេខនឹងទីតាំងទៀតអីគួរប្រញាប់ម្ល៉េះហើយខ្ញុំដល់ពេលឃើញអញ្ចឹងថាទេខុសពីកូនឈើឯងកូនឈើឯងដូចងាយសុំភ្ញៀវសោះតោះគេទិញមិនសុំ។